ខ្ញុំចង់មកសៀមរាបហើយស្ដាប់បទនេះ អ្នកខ្លះហ្នឹងមានទម្លាប់ជួយចិត្តតាមដានដឹងរឿងគេជីវិតផ្ទាល់ខ្លួនប្តីប្រពន្ធសង្សារមុខរបរអញ្ចេះចុះបើត្រូវនិយាយហ្នឹងគឺថាព្រោះអូបែកអូហូស្ទឹងទៅជួនកាលរឿងខ្លះដឹងជាងសម័យខ្លួនគេម្ចាស់រឿងនឹងទៅទៀតក៏មានដែរអឺកាត់ស្មានខ្លះបន្ថែមបន្ថយខ្លះនិយាយនឹងដូចថាខ្លួនឯងនឹងដឹងសពដឹងគ្រប់ទៅអឺបើវាជាការរៀនសូត្រយកបទពិសោធន៍ដើម្បីអភិវឌ្ឍខ្លួនយើងអានឹងជារឿងល្អឯងគាត់ផឹងប្រែងមិនតស៊ូមិនបានគាត់បានជោគជ័យអញ្ចឹងអីចឹងតែហ្នឹងជារឿងល្អប៉ុន្តែគាត់និយាយគ្រាន់តែដើម្បីនិយាយវាអត់មានបានប្រយោជន៍ដល់យើងអ្នកនិយាយហើយអ្នកស្ដាប់ហ្នឹងក៏វាអត់បានប្រយោជន៍ទៀតពេលខ្លះទៅវាជ្រុលជ្រោះទៅជារឿងពលឹះទៅជារឿងបកាច់ប្រខូចបន្ថែមបន្ថយអីចឹងវាជារឿងបាបទៅវិញអឺព្រោះមាត់នេះវាជាប្រភពនៃបុណ្យក៏បានបុណ្យច្រើនព្រះអង្គប្រើពាក្យសម្ដីជួយដោះទុក្ខមនុស្សបានច្រើនណា។